បាទសួស្តីអ្នកបងប្អូនសាជាថ្មីម្ដងទៀតសម្រាប់ថ្ងៃនេះខ្ញុំមានបទចម្រៀងថ្មីមួយទៀតហើយដកស្រង់ចេញពីសៀវភៅលោកគ្រូសោមរិទ្ធីវល់2ហើយបទចម្រៀងនោះមានចំណងជើងថាផ្កាសារាយថាជាលោកអ្នកបងប្អូនធ្លាប់លេងធ្លាប់ឮធ្លាប់ច្រៀងមកហើយផ្កាអើយផ្កាសារាយអោស្រង់ឆោមឆាយអោបងសូមរំចិនបាទសំឡេងខ្ញុំមិនសូវពីរោះទេលោកអ្នកបងប្អូនហើយខ្ញុំច្រៀងបានតែបទលោកគ្រូហូលឡាវីទេប៉ុន្តែសម្រាប់សំឡេងខ្ញុំដូចជាស្អកបាទប៉ុន្តែมันជាថ្មីខ្ញុំអាចនាំលោកអ្នកបងប្អូនយល់ពីរបៀបលេងបទចម្រៀងងាយងាយស្រួលតាមរយៈសភៅរបស់លោកគ្រូសោមរិទ្ធីដែលលោកគ្រូបានចងក្រងរៀបចំដើម្បីលោកអ្នកបងប្អូនយល់ពីរបៀបនៃការលេងបទចម្រៀងខ្លីៗបាទហើយយ៉ាងណាមិញសម្រាប់យើងក៏មានសៀវភៅរបស់លោកគ្រូសោមរិទ្ធីវល់1សៀវភៅអកដងបាទ keyboard method ហើយនឹងសៀវភៅអកដងដែរប៉ុន្តែភាព2អញ្ចឹងសៀវភៅ4ក្បាលនេះអាចជួយលោកអ្នកបងប្អូនឲ្យយល់ពីរបៀបលេងអកដងឲ្យយល់ពីរបៀបលេងបទចម្រៀងខ្លីៗងាយងាយស្រួលផងដែរបាទយើងមានបទចម្រៀងរមុងសារវ័នក្បាច់ឡាំលាវហើយជាកម្រិតថ្នាក់បឋមសិក្សាដែលលោកគ្រូសោមរិទ្ធីលោកគ្រូបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចងក្រងសរសេរទៅតាមក្បួនខ្នាតនៃបច្ចេកទេសនៃភាសាតន្ត្រីបាទខ្ញុំសូមកោតសរសើរដល់លោកគ្រូសោមរិទ្ធីដែលលោកគ្រូមានវ័យចំណាស់ហើយលោកគ្រូនៅតែចំណាយពេលដ៏មានតម្លៃសម្រាប់ក្នុងការសរសេរទុកជាឯកសារដល់បងប្អូនដែលស្រឡាញ់ចូលចិត្តលេងឧបករណ៍តន្ត្រីផងដែរហើយយើងនៅមានវល់3វល់4ទៀតប៉ុន្តែយើងអត់ទាន់បានរៀបចំស្រួលបួលទេយើងនឹងពេលក្រោយៗយើងនឹងផ្សព្វផ្សាយឲ្យលោកអ្នកបងប្អូនបានជ្រាបប៉ុន្តែនៅក្នុងបទចម្រៀងនេះយើងមានច្រើនបទដែរបងប្អូនបាទយើងអាច24បទជាងនៅមានបទផ្សេងទៀតអញ្ចឹងលោកអ្នកបងប្អូនអាចហាត់រៀនលេងស្រួលងាយហើយកាត់បន្ថយភាពស្មុគស្មាញផងដែរពេលដែលលោកអ្នកបងប្អូនធ្វើការនៅហត់មកពីធ្វើការអញ្ចឹងលោកអ្នកបងប្អូនអាចច្រៀងកំសាន្តទៅតាមបែបការ៉ាអូខេ KV Family ហើយក៏អាចរៀនលេងឧបករណ៍តន្ត្រីអកដងទៀតបាទបង្កើនភាពស្និទ្ធស្នាលសប្បាយនៅក្នុងរង្វង់ក្រុមគ្រួសារលោកអ្នកបងប្អូនបាទយ៉ាងណាមិញហើយ Moharith Music School យើងខ្ញុំតែងតែផុសវីដេអូមេរៀនក្តីបទចម្រៀងក្តីសម្រាប់អស់លោកអ្នកបងប្អូនតាមដានរាល់ channel របស់យើងខ្ញុំបាទហើយវីដេអូ upload របស់វីដេអូនឹងការផុសរបស់យើងខ្ញុំនៅតាម YouTube channel YouTube នេះគឺយើងតែងតែផុសរៀងរាល់ថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្របាទ Monday Wednesday and Friday អញ្ចឹងយើងមានទាំងមេរៀនបាទនេះសៀវភៅមេរៀនលោកអ្នកបងប្អូនបាទសៀវភៅមេរៀនយើងមាន2ក្បាលបុកវត្តបុកឈូហើយយើងមានសៀវនឹងបទចម្រៀងបាទនេះជាសៀវភៅបទចម្រៀងអញ្ចឹងមួយ set នេះគឺ4ក្បាលអញ្ចឹងលោកអ្នកបងប្អូនអាចតាមដានរាល់វីដេអូឃ្លីបថ្មីបាទសម្រាប់ក្នុងការបង្ហោះអាប់ឡូតជូនអ្នកបងប្អូនគឺយើងមានថ្ងៃក្នុងការអាប់ឡូតមានន័យថាយើងផុសហើយម៉ោងពេលយ៉ាងណាមិញនៅក្នុងប្រទេសកម្ពុជារបស់ផងយើងគឺយើងមានម៉ោង9ព្រឹកម៉ោង2រសៀលម៉ោង7យប់បាទអញ្ចឹងក្នុងយើងផុសរៀងរាល់ថ្ងៃច័ន្ទថ្ងៃពុធថ្ងៃសុក្រមែនប៉ុន្តែម៉ោងដែលយើងផុសគឺអាចថ្ងៃច័ន្ទសូមអធិស្ឋានថ្ងៃច័ន្ទម៉ោង9ព្រឹកចឹងទៅឬក៏ថ្ងៃច័ន្ទម៉ោង2រសៀលឬក៏ម៉ោង7យប់អញ្ចឹងលោកអ្នកបងប្អូនអាចតាមដានរៀងរាល់ថ្ងៃច័ន្ទថ្ងៃពុធថ្ងៃសុក្រហើយម៉ោងប្រសិនបើម៉ោង9ព្រឹកអត់ទាន់ឃើញផុសទេលោកអ្នកអាចរងចាំម៉ោង2បើម៉ោង2អត់ឃើញអត់ទាន់ផុសអាប់ឡូតចេញទេលោកអ្នកអាចនឹងឃើញម៉ោងចុងក្រោយគឺម៉ោង7យប់តែម្ដងបាទអញ្ចឹងយើងមានកាលវិភាគដើម្បីជួយលោកអ្នកបងប្អូនក្នុងការដឹងថាយើងអាប់ឡូតវីដេអូរៀងរាល់ថ្ងៃណាម៉ោងណាដើម្បីផ្ដល់ភាពងាយស្រួលលោកអ្នកបងប្អូនតាមដានពេលមានបងប្អូនខ្លះគាត់បាន call មកថាលោកគ្រូមេរៀនលោកគ្រូដូចជាអស់ហើយដែលអត់ទាន់ឃើញអាប់ឡូតមកថ្មីតែពិតយើងព្យាយាមក្នុងការបង្កើតផលិតជាបន្តបន្ទាប់មេរៀនជាបន្តបន្ទាប់ទៅតាមមេរៀនរបស់យើងក៏ដូចជាបទចម្រៀងជាបន្តបន្ទាប់ផងដែរបានតែពេលនេះខ្ញុំក៏ជាព័ត៌មានលោកអ្នកបងប្អូនឲ្យដឹងថាពេលដែលយើងអាប់ឡូតរៀងរាល់ច័ន្ទពុធសុក្រហើយម៉ោងរបស់យើងមានក្នុងអំឡុង3ម៉ោងនឹងដែរក្នុងអំឡុងម៉ោង9ម៉ោង2រសៀលហើយនិងម៉ោង7យប់បាទនេះគឺជាព័ត៌មានដើម្បីលោកអ្នកបងប្អូនបានតាមដានបាទសូមអរគុណ
ហើយយ៉ាងណាមិញនៅក្នុងបទចម្រៀងរបស់ផងយើងសភៅមេរៀននេះលោកអ្នកអាចជាវអាច call comment ជាវក្នុងមួយ set បាទយើងមាន4ក្បាលហើយការដឹកជញ្ជូនរបស់យើង25ខេត្តក្រុងសម្រាប់បងប្អូននៅតាមខេត្តគឺយើងអាចផ្ញើទៅតាមឡានតាក់ស៊ីក៏ដូចជាឡានក្រុងសម្រាប់លោកអ្នកបងប្អូននៅនាយឯសមុទ្រនៅកូរ៉េនៅកាណាដានៅបារាំងនៅអាមេរិកយើងបានផ្ញើចេញហើយតាមប្រព័ន្ធនៃការផ្ញើកញ្ចប់ផ្ញើឆាប់រហ័សនៃប្រេសនីរបស់យើងបាទយើងផ្ញើឆាប់រហ័សអញ្ចឹងយ៉ាងយូរត្រឹមមួយសប្តាហ៍ទៅដល់ហើយមកដល់អាមេរិកទៅដល់កាណាដាដល់បារាំងគឺយើងបានផ្ញើរួចមកហើយបាទសូមអរគុណផងដែរបាទនេះគឺជាព័ត៌មានសម្រាប់លោកអ្នកបងប្អូនជ្រាបជាព័ត៌មានបាទដល់ពេលនេះខ្ញុំសូមណែនាំលោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការមើលអក្សរភ្លេងហើយបទចម្រៀងនេះគឺចង្វាក់រង្វង់តុងមីមីន័របាទអញ្ចឹងបទចម្រៀងនេះលោកអ្នកបងប្អូនប្រហែលជាឆ្ងល់បាទតុងបទចម្រៀងតុងមីមីន័រលោកអ្នកបងប្អូនឆ្ងល់ត្រង់ថាចេះមានបងប្អូនខ្លះក៏ខលខមមិនចូលមកហើយក៏សួរដល់លោកគ្រូតុងមីមីន័រមានណោតដូរយ៉ាងដែរហើយមានអក្សរឡា major ដែរបាទគាត់សួរត្រឹមត្រូវបាទគាត់ឆ្ងល់កន្លែងហ្នឹងខ្ញុំគាត់ឃើញចំណុចនេះណោតដូរយ៉ាងនេះបាទអញ្ចឹងហេតុអីបានជាតុងមីមីន័រមានណោតដូរយ៉ាងមានអក្សរឡា major ពីព្រោះលោកគ្រូបញ្យលអត់មានតុងមីមីន័រអត់មានដូរយ៉ាងឡា major នោះទេបាទខ្ញុំសូមបកស្រាយនៅសំណួរនេះពីព្រោះនៅក្នុងចំណុចដែលលោកអ្នកបងប្អូនឃើញណោតដូរយ៉ាងនេះមានន័យថាវាជាប្រភេទសញ្ញាគេហៅថា accidental វាភេទសញ្ញាគ្រោះគឺគេអត់បានបញ្ជាក់នៅក្នុង key signature តុងលោកអ្នកបងប្អូននៅដើម clay ទេគឺវានៅជាមួយនឹង note ហ្នឹងនៃឥទ្ធិពលវាត្រឹមតែមកមើលសៀនហ្នឹងគឺមក note ហ្នឹងទេគេថា accidental key accidental key បាទគេហៅថា accidental បាទវាភេទសញ្ញាគ្រោះបាទអញ្ចឹងវាអាចនៅជាមួយនឹង note ហ្នឹងអញ្ចឹងដោយសារវា note ដូរយ៉ាងហ្នឹងហើយបានជាយើងត្រូវតែចុចអក្សរLa major បើយើងចុច La minor វាអត់ស៊ីនឹង melody អក្សរ La major នៃដូយ៉ាងទេបាទដោយព្រោះ melody របស់យើងធ្លាក់ note ដូយ៉ាងអញ្ចឹងយើងត្រូវធ្លាក់អក្សរ La major ហើយអា note ដូយ៉ាងហ្នឹងគឺហៅថា accidental តើនេះលោកអ្នកបងប្អូនបាទខ្ញុំសូមបាទតើនេះលោកអ្នកបងប្អូនខ្ញុំសូមបើកមុខកញ្ចក់កន្លែងនេះអញ្ចឹងបទចម្រៀងយើងលោកអ្នកបងប្អូនអាចតាមដានអញ្ចឹងចង្វាក់រំវង់បាទអញ្ចឹងយើងលោកអ្នកបងប្អូនអាចមើល melody note ហើយផ្ទៀងជាមួយអក្សរបទនេះដូចជាមានអក្សរ mi minor la major បាទ sol major បាទដូចជាអត់មានអីច្រើនចឹងទេមានតែ mi minor la major sol major មានត្រឹមតែ3អក្សរទេអញ្ចឹងងាយស្រួល mi minor la major យើងហក់ position នេះហើយយើងពេល sol យើងតម្លាក់មកចេះបាទអញ្ចឹងបាទអញ្ចឹងលោកអ្នកបងប្អូនតោះនេះអញ្ចឹងខ្ញុំអាចសុំលេង melody បទនេះទៅជាមួយនឹង metronome អូខេយើងលឿនបន្តិចអញ្ចឹងខ្ញុំបន្ថយល្បឿនត្រឹមតែ130 yes 1 2 3 4អូខេអញ្ចឹងបទហ្នឹងមានតែត្រឹមហ្នឹងទេអញ្ចឹងបទចម្រៀងនេះគឺយើងច្រៀងជាលក្ខណៈឆ្លើយឆ្លងបាទចុះលោកអ្នកបងប្អូនអាចហាត់ច្រៀងទៅតាមទំនុកច្រៀងបាទបទចម្រៀងនេះផងដែរដើម្បីអីដើម្បីយើងអាចលេងហើយយើងច្រៀងជាមួយទៀតអញ្ចឹងបទចម្រៀងនេះយើងមាន introduction របស់យើងមានកាផ្លេទី1ចូលផ្ទះទី1 repeat ឡើងទៅវិញយើងចូលកាផ្លេទី2ហើយយើងអាចច្រៀងម្ដងទៀតបាទបទហ្នឹងគឺច្រៀងដដែលអង្គត្រូ solo អង្គត្រូក៏នៅដូចគ្នាដែរតែមួយចុះលោកអ្នកបងប្អូនអាចជ្រាបយល់ពីរបៀបក្នុងការមើលអក្សរភ្លេងទៅតាមបច្ចេកទេសនៃភាសាដូតន្ត្រីភាសាតន្ត្រីបាទអញ្ចឹងខ្ញុំសូមបង្ហាញទៅជាមួយនឹងបទនេះតែម្ដងបាទចុះលោកអ្នកបងប្អូនអាចតាមដានទៅជាមួយខ្ញុំអូខេអញ្ចឹងខ្ញុំយកបឿនបាទយឺតសិន
អូខេបាទសូមលោកអ្នកបងប្អូនបាទនេះគឺជារបៀបយឺតងាយស្រួលសម្រាប់លោកអ្នកបងប្អូនអាចយល់ពីរបៀបលេងអញ្ចឹងបើសិនបើយើងធ្លាក់អាកយើងចូលច្រៀងបាទបាទអរគុណលោកអ្នកបងប្អូនបាទនេះគ្រាន់តែជារបៀបលោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការលេងបទចម្រៀងមួយឈ្មោះថាផ្កាសារាយបាទអញ្ចឹងលោកអ្នកបងប្អូនជ្រាបហើយយើងលេងយឺតដើម្បីលោកអ្នកបងប្អូនងាយស្រួលរបៀបនៃការលេងបទចម្រៀងនេះហើយក៏សំខាន់តែអភ័យទោសផងដែរសម្រាប់រាល់ការពាក្យពេចន៍ក៏ដូចជាការបញ្យលណាក្តីมันបានគ្រប់ជ្រុងជ្រោយមានពាក្យលើសលួសនឹងការចំណុចណាមួយសូមលោកអ្នកបងប្អូនសំខាន់តែអភ័យទោសហើយយ៉ាងណាមិញខ្ញុំក៏មានព័ត៌មានលោកអ្នកបងប្អូនជ្រាបហើយគឺលោកអ្នកបងប្អូនអាចបញ្ជារកការជាវទិញសៀវភៅដើម្បីយកការប្រកាសរៀនលេងដល់ខ្លួនឯងហើយក៏ដូចជាលោកអ្នកបងប្អូនចង់ដឹងថាមេរៀនបទចម្រៀងយើងតែងតែអាប់ឡូតវីដេអូនៅរៀងរាល់ថ្ងៃណាថ្ងៃច័ន្ទថ្ងៃពុធថ្ងៃសុក្រម៉ោង 9 ព្រឹកម៉ោង 2 រសៀលម៉ោង 7 យប់ចុះលោកអ្នកបងប្អូនអាចតាមដានរាល់វីដេអូរបស់យើងខ្ញុំដែលតែងតែជួយលោកអ្នកបងប្អូនបញ្យល់លោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការបច្ចេកទេសលេងអកកណ្ដង់ហើយលោកអ្នកបងប្អូនអាច comment share subscribe ទៅលើ channel យើងខ្ញុំដើម្បីឲ្យ channel នេះគេបានស្គាល់កាន់ចរានហើយសូមអរគុណលោកអ្នកបងប្អូនដែលបានគាំទ្ររាល់វីដេអូ clip របស់យើងខ្ញុំផងដែរហើយនៅពេលនេះខ្ញុំ Moharith Rin Entertainment បាទសូមថ្លែងអំណរគុណសូមអរគុណសូមជម្រាបលា